បាទសូមអនុញ្ញាតគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំជាថ្មីម្ដងទៀតថ្ងៃនេះថ្ងៃនេះខ្ញុំចង់ចែកអំឡែកនៅវិធីសាស្ត្រក្នុងការជួយឲ្យមនរបស់យើងនេះញាស់បានច្រើននៅលើដៅក្តៅនេះយ៉ាងណាបងប្អូនខ្ញុំបានច្រើនឯណាមួយជួយការពារមនរបស់យើងនេះពីជំងឺផ្ដាសាយទាំងពីរមនរបស់យើងនៅក្នុងសុទ្ធយ៉ាងណាបងប្អូនបាទអញ្ចឹងអឺ ការដែលយើងចាំមន់វាតែកជួបនៅបញ្ហាមន់របស់យើងមិនស្ូវញាស់នៅរំឈានច ochond ខែហ្នឹងគឺមន់យើងអត់ស្ូវញាស់មកបងប្អូនបាទគឺវាកដៅអញ្ចឹងណាអញ្ចឹងអត្រាញាស់របស់វាហ្នឹងគឺទាបបាទហើយមន់យើងញាស់មកអាចមានសុខភាពខ្សោយអញ្ចឹងទៅហ្នឹងហើយអញ្ចឹងឯនេះយើងនឹងជួយរំលែកនៅវិធីសាស្ត្រក្នុងការជួយមន់របស់យើងហ្នឹងញាស់បានច្រើនបាទហើយនឹងមានសុខភាពល្អបាទហើយការពៀវវានឹងពីជំងឺផ្ដាសាយផងដែរ អញ្ចឹងមកនឹងឈានចូលទៅដល់ការធ្វើនៅឆ្នាំនេះសម្រាប់បងប្អូនថ្មីថ្មីបាទដែលអត់ទាន់បានចុច subscribe channel របស់ខ្ញុំកុំភ្លេចបងប្អូនជួយចុច subscribe channel របស់ខ្ញុំម្នាក់មួយផងរួចហើយបងប្អូនចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបាទអញ្ចឹងវត្ថុធាតុដើមដែលបងប្អូនយើងមកធ្វើឆ្នាំនេះគឺមាន2មុខគឺទី1នឹងផ្លែក្រូចសោចបាទហើយទី2នោះគឺមើមខ្ញីបាទ អញ្ចឹងបងប្អូនយកស្រកក្រួយសៅឆៃនឹងមើមខ្ញៃហ្នឹងគឺយើងយកមកយើងខ្ញៃហ្នឹងយើងហាន់វាម៉ត់អញ្ចឹងណាបងប្អូនឬបងប្អូនមានម៉ាស៊ីនកឡុកទៅបងប្អូនកឡុកវាទៅបាទកឡុកវាម៉ត់ហើយចាំយើងប្លាយក្រួយឆ្មាហ្នឹងយើងចបាច់ទៅទឹកវាមកណាបងប្អូនបាទអញ្ចឹងខ្ញៃពីរដុំមកទឹកកោអាក្រួយឆ្មាបើយើងហ្នឹង៥ប្លាយមកអញ្ចឹងណាបងប្អូនបាទ របស់បងប្អូនច្បាច់យកទឹកកោចឆ្មាហ្នឹងហើយដាក់លាយជាមួយនឹងមើមខ្ញៃមើមខ្ញៃដែលយើងបានហាន់ក្លោកម៉ត់ហ្នឹងបងប្អូនយកទៅដាក់ជាមួយនឹងទឹកម៉្លិតបាទប៉ុន្តែបងប្អូនត្រូវតែមានដប surprise បាញ់មួយនេះដបយើងបាញ់ឲកលៀងដៃលៀងអីកាមរបស់ COVID-19 អញ្ចឹងអញ្ចឹងបងប្អូនប្រើនូវវិធីហ្នឹងដាក់ ប៉ុន្តែបងប្អូនអាចយកស្បៃមួយត្រង់ដើម្បីកុំឲ្យមានអាចិតកខ្ញ័យនឹងចូលទៅយើងបាញ់អត់ចេញហ៎អញ្ចឹងបងប្អូនត្រង់វាទៅឲ្យវាចេញតែជាតិទឹកហ្នឹងទៅបាទហើយបាទអញ្ចឹងបងប្អូនយកទឹកដែលបងប្អូនមានអាលាយជាមួយនឹងខ្ញ័យហើយនឹងក្រូចឆ្មាហ្នឹងបងប្អូនយកទៅបាញ់នៅលើពងមន់បាទប៉ុន្តែមិនមែនបាញ់នៅពេលប្រើមន់ក្នុងតែពងទេណាបងប្អូនបាទគឺបងប្អូនយកទៅបាញ់នៅពេលដែលមន់របស់យើងហ្នឹងវាចាប់ផ្ដើមក្រាប បាទមនយើងក្រាបពងគឺយើងយកទៅបាញ់បាទយើងបាញ់ពេលថ្ងៃត្រង់ឬក៏ម៉ោង1:00ដល់2:00ហ្នឹងពេលដែលសេតានភាពវាឡើងកម្ដៅខ្លាំងហ្នឹងគឺបងប្អូនយើងទៅបាញ់ដែរបាទយើងយកទៅបាញ់វាទៅហើយចាំដាក់មេវាក្រាបឲ្យយើងលើកមេហើយយើងបាញ់លើពងហ្នឹងហើយចាំយើងអឺដាក់មេឲ្យក្រាបវិញបាទនោះជាតិធ្នាំដែលមាននៅក្នុងទឹកហ្នឹងវានឹងជ្រាបចូលទៅក្នុងពងមនរបស់យើងអញ្ចឹងណា នៅនឹងធ្វើឲ្យកូនមន់របស់យើងហ្នឹងវាអឺជួយផ្សំបាទហើយវាមានកម្លាំងហើយឲ្យចិត្តខ្ញៃអឺចិត្តតិក្រូចនេះនឹងធ្វើឲ្យមន់របស់យើងហ្នឹងវាអឺជួយការពារនៅជំងឺផ្ដាសាយផងដែរបាទអញ្ចឹងពេលដែលវាញាស់មកវាមិនងាយបិឈមក្នុងការកើបនៅជំងឺផ្ដាសាយទេហ្នឹងហើយនេះជាចំណុចពិសេសក្នុងឆ្នាំនេះអញ្ចឹងណាបងប្អូនបាទ ចឹងបងប្អូនថ្មីថ្មីបាទអត់ទាន់បានចុច subscribe ហើយក្កត់ថាវីដេអូរបស់ខ្ញុំមានប្រយោជន៍បងប្អូនអាចចុច subscribe channel របស់ខ្ញុំម្នាក់មួយរួចហើយបងប្អូនចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបាទហើយបើបងប្អូនមានចម្ងល់ឬចេះសំណួរអ្វីផ្សេងផ្សេងពាក់ព័ន្ធនឹងវីដេអូមួយនេះបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងឆ្លើយនៅសំណួរបងប្អូនបាទ អ្ហ៎កាណាលខ្ញុំនិយាយអញ្ចឹងវាអាចបងប្អូនស្ដាប់អត់តន់ឬក៏អាចអត់យល់អញ្ចឹងទៅបងប្អូនអាចខមមិននៅខាងក្រោមទៅឲ្យខ្ញុំនឹងឆ្លើយនៅសន្ទោរបងប្អូនបាទព្រោះខ្ញុំអាចចង់ធ្វើវីដេអូវែងអ៊ីចឹងណាបងប្អូនបាទកាណាលខ្ញុំធ្វើវីដេអូវែងពេកអាចធ្វើបងប្អូនធុញបាទបងប្អូនបាទតាមដានអញ្ចឹងណាបាទអញ្ចឹងខ្ញុំខ្ជិលនឹងធ្វើវីដេអូឲ្យខ្លីដែរបងប្អូនអាចយល់ ហើយបងប្អូនអាចយកតេអនុវត្តបានដើម្បីឲ្យមនបងប្អូននឹងមានសុខភាពល្អបាទអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកបានប៉ុណ្ណឹងឲ្យបងប្អូនស្ដាប់មិនតន់ឬក៏មើលត្រង់ចំណុចណាបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំឲ្យខ្ញុំនឹងឆ្លើយនៅសម្ដីបងប្អូនបាទអញ្ចឹងអរគុណច្រើនមែនតើបងប្អូនទាំងគ្នាដែលចំណាយពេលវេលាដើម្បីមើលតាមវីដេអូរបស់ខ្ញុំពីដើមដល់ចប់ ជូនពបងប្អូនទាំងអស់គ្នាជួបតែសុខសុភមង្គលនៅក្នុងក្រុមគ្រួសារបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាមកជម្រាបលា